នេះទីមន្ត្រីជាបន្តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដារដ្ឋាភិបាលនៅអង្គការអន្តរជាតិមួយចំនួនទាមទារឲ្យរបបលហ៊ុនសែនដោះលែងលោកកម្មសខាជាបន្ទាន់និងដោយអត់លក្ខខណ្ឌបន្ទាប់ពីតុលាការបានកែប្រែកាតព្វកិច្ចមួយចំនួននៃលក្ខខណ្ឌស្ថិតនៅក្រោមការត្រួតពិនិត្យរបស់លោកកម្មសខានិវិភាគនយោបាយយល់ថានេះជាការវិវត្តវិជ្ជមានមួយសម្រាប់ស្ថានភាពនយោបាយនៅកម្ពុជាប៉ុន្តែទាមទាររដ្ឋាភិបាលឆ្លើយតបជាវិជ្ជមានបន្ថែមទៀតចំពោះលក្ខខណ្ឌស្ដារលទ្ធិប្រជាធិបតេយ្យដែលសហគមន៍អន្តរជាតិបានស្នើឡើងបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកវ៉ែនសមេតរាយការណ៍ព័ត៌មាននេះសហរដ្ឋអាមេរិកស្នើយ៉ាងទទូចដល់អាជ្ញាធរកម្ពុជាឲ្យទម្លាក់ចោលបទចោទប្រកាន់លើលោកកម្មសខាដែលត្រូវបានគេមើលឃើញជាទូទៅថាជាបទចោទមានចរិតនយោបាយប្រទេសមហាអំណាចមួយនេះចាត់ទុកការបន្ធូរបន្ថយលក្ខខណ្ឌស្ថិតក្រោមការត្រួតពិនិត្យករណីលោកកម្មសខាជាការវិវត្តដ៏មានកម្រិតហើយបានទទូចដល់រដ្ឋាភិបាលផ្ដល់សិទ្ធិនយោបាយនិងសេរីភាពពេញលេញដល់មេបកប្រឆាំងរូបនេះឲ្យស្របតាមរដ្ឋធម្មនុញ្ញកម្ពុជាស្ថានទូតអាមេរិកប្រចាំកម្ពុជាបង្ហោះសារលើ Facebook នៅថ្ងៃទី10វិច្ឆិកាដោយរំលឹករបបក្រុងភ្នំពេញថាការបើកឡើងវិញនៅលំហនយោបាយសម្រាប់ពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសការជំរុញកិច្ចសន្ទនានយោបាយរួមគ្នាពិតប្រាកដនិងដំណើរការផ្សះផ្សាព្រមទាំងស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យពហុបកដ៏មានអត្ថន័យនិងផ្ដល់ប្រយោជន៍ដល់វិស័យអភិបាលកិច្ចនិងសេដ្ឋកិច្ចកម្ពុជាជាមួយគ្នានេះសហរដ្ឋអាមេរិកក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជនទាំងឡាយណាដែលត្រូវបានឃុំខ្លួនតាមទំនឹងចិត្តឬដោយខុសច្បាប់ក្នុងនោះរួមមានអ្នកសារព័ត៌មានសកម្មជនសង្គមស៊ីវិលព្រមទាំងអ្នកគាំទ្រនិងសមាជិកគណៈបកប្រឆាំងការអំពាវនាវជាថ្មីទៀតរបស់សហរដ្ឋអាមេរិកនេះធ្វើឡើងបន្ទាប់ពីតុលាការក្រុងភ្នំពេញនៅថ្ងៃទី10វិច្ឆិកាបានសម្រេចកែប្រែលក្ខខណ្ឌនៃកាតព្វកិច្ចមួយចំនួនសម្រាប់លោកកម្មសខាតុលាការបានអនុញ្ញាតឲ្យលោកកម្មសខាអាចធ្វើដំណើរបាននៅក្នុងប្រទេសប៉ុន្តែមិនឲ្យហួសពីព្រំប្រទល់ដែនរបស់កម្ពុជាបានឡើយហើយក៏មិនឲ្យលោកធ្វើសកម្មភាពនយោបាយបាននោះដែរក្រៅពីនេះតុលាការបានតម្រូវឲ្យលោកឆ្លើយតបនឹងការកោះហៅពីគ្រប់សមត្ថកិច្ចអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនថ្លែងថាក្រោយការសម្រេចរបស់តុលាការនេះលោកកម្មសខាមានសិទ្ធិដើរហើរនៅគ្រប់ទីកន្លែងនៅក្នុងប្រទេសប៉ុន្តែបើលោកចង់ធ្វើដំណើរទៅក្រៅប្រទេសគឺត្រូវសុំការអនុញ្ញាតពីចៅក្រមស៊ើបសួរជាមុនសិនលោកបន្តថាលោកកម្មសខាមានសិទ្ធិជួបជាមួយបុគ្គលណាក៏បានដែរប៉ុន្តែជៀសវាងការជួបក្នុងន័យនយោបាយការប្រស័យតាក់ទងក្នុងន័យធម្មតាគឺមិនបញ្ហាទេក៏ប៉ុន្តែបើសិនជាក្នុងន័យនយោបាយអានោះគឺត្រូវបានហាម5បើសិនជាចង់ជួបនរណាម្នាក់ជាពិសេសតាក់ទងនឹងនយោបាយនោះគឺត្រូវតែមានការអនុញ្ញាតនៅសំខាន់ណាស់ពីចៅក្រមស៊ើបសួរបាទគាត់អាចនិយាយជាមួយអ្នកសារព័ត៌មាននេះបានទេបាទគាត់អាចនិយាយជាមួយអ្នកសារព័ត៌មានបានក្នុងការផ្ដល់ជាព័ត៌មានទូទៅតែមិនមែនជាការធ្វើសកម្មភាពនយោបាយអានោះគឺទៅតាមលក្ខខណ្ឌនោះគឺអាចអនុញ្ញាតបានបាទក្រោយតុលាការដាក់លក្ខខណ្ឌថ្មីដែលអំណោយផលដល់ការដើរហើរប្រធានគណៈបកសង្គ្រោះជាតិលោកកម្មសខាបានបង្ហោះសារនៅលើ Facebook របស់លោកថានឹងចុះជួបពលរដ្ឋនាពេលដ៏ខ្លីខាងមុខនេះលោកសរសេរថាក្នុងនាមជាបុគ្គលស្អាតស្អំដែលត្រូវបានឃុំខ្លួនទាំងគ្មានកំហុសរយៈពេល2ឆ្នាំមកនេះលោកនៅតែទាមទារឲ្យអាជ្ញាធរទម្លាក់ចោលការចោទប្រកាន់លើរូបលោកថ្លែងទៀតថាការសម្រេចរបស់តុលាការនៅពេលនេះគឺជាជំហានទី1ហើយរូបលោកនិងពលរដ្ឋដទៃទៀតដែលបានបាត់បង់សិទ្ធិសេរីភាពនយោបាយត្រូវការដំណោះស្រាយនិងយុត្តិធម៌ពិតប្រាកដអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថ្លែងថាការបន្ធូរបន្ថយលក្ខខណ្ឌខ្លះសម្រាប់លោកកម្មសខានេះគ្រាន់តែជាយុទ្ធសាស្ត្របំភាន់មតិសាធារណជាតិនិងអន្តរជាតិរបស់លោកហ៊ុនសែនតែប៉ុណ្ណោះលោកថាលោកកម្មសខានៅតែស្ថិតក្នុងគុកឥតជញ្ជាំងរបស់របបក្រុងភ្នំពេញដដែលព្រោះគាត់មិនមានសិទ្ធិធ្វើនយោបាយហើយបន្តជាប់ចោទក្នុងសំណុំរឿងប្រឌិតនៅឡើយគុំទៅក្នុងគ្នានិយាយថាគេដោះលែងលោកធានកម្មសខានឹងគេអត់ដោះលែងទេហើយជាដឹងហើយថ្ងៃទី11នឹងគឺជាថ្ងៃដែលសហគមន៍អន្តរជាតិជាពិសេសសហគមន៍អឺរ៉ុបនឹងគេនឹងពិនិត្យសម្រាប់តាក់ទងនឹង EBA អញ្ចឹងយុទ្ធវិធីរបស់ក្រមលោកហ៊ុនសែនដើម្បីបំភាន់មតិសាធារណៈដើម្បីចង់ឲ្យគេបន្ធូរបន្ថយ EBA នេះទៅរួចទេនេះទី1ទី2ដោយសារថ្ងៃនេះកម្មវិធីរបស់លោកហ៊ុនសែននឹងគឺវាតាំងតែប្រហែលថ្ងៃត្រឹមថ្ងៃ9អញ្ចឹងចង់ឲ្យមហាជនភ័ន្តបំភ្លេចពីរឿងអ្វីដែលហ៊ុនសែនបានប្រើប្រាស់កម្លាំងបង្ក្រាបទប់ស្កាត់មាតុភូមិនិវត្តរបស់គណៈបកសង្គ្រោះជាតិតែប៉ុណ្ណេះនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson ថ្លែងថាការដោះលែងលោកកម្មសខាចេញពីការជាប់ឃុំឃាំងក្នុងផ្ទះនេះ
គឺជាការប៉ុនប៉ងនៅនីតិចុងក្រោយដើម្បីបង្វែរកំហឹងរបស់សហភាពអឺរ៉ុបជុំវិញដំណោះស្រាយដ៏តិចតួចដែលរបបលោកហ៊ុនសែនបានដាក់ចេញឆ្លើយតបទៅនឹងកង្វល់ទាំងឡាយដែលត្រូវបានលើកឡើងក្នុងដំណើរការព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA លោកបន្តថានេះជាការឆ្លើយតបដ៏តិចតួចស្ដួយស្ដើងនិងយឺតពេលណាស់ទៅហើយសម្រាប់ការសម្រេចចិត្តជំហានដំបូងអំពីបញ្ហា EBA នៅថ្ងៃទី12វិច្ឆិកាខាងមុខនេះលោក Phil Robertson ថ្លែងទៀតថាមានតែក្នុងរបបជិះជាន់របស់លោកហ៊ុនសែននេះទេដែលដោះលែងមនុស្សពីការឃុំឃាំងក្នុងផ្ទះបន្ទាប់ពីឃុំខ្លួនពួកគេអស់រយៈពេល2ឆ្នាំដោយចោទប្រកាន់បែបប្រឌិតជាលក្ខណៈនយោបាយគ្មានមូលដ្ឋានគ្រប់គ្រាន់លោកទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលសំណុំរឿងคล้ายៗប្រឆាំងនឹងលោកកឹមសុខាហើយអនុញ្ញាតឲ្យគាត់ធ្វើសកម្មភាពនយោបាយឡើងវិញដោយគ្មានឧបសគ្គប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាត្រូវសមត្ថកិច្ចសម្រុកចូលចាប់ខ្លួនទាំងកណ្ដាលអាត្រៀតនៅថ្ងៃទី2ឈានចូលថ្ងៃទី3កញ្ញាឆ្នាំ2017ក្នុងពេលដែលលោកកំពុងមានអភ័យឯកសិទ្ធិសភាតុលាការដែលស្ថិតក្រោមឥទ្ធិពលបកកណ្ដាលអំណាចបានចោទប្រកាន់មេបកប្រឆាំងដ៏មានថ្វីមាត់រូបនេះពីបទសន្តិទ្ធភាពឬការត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលគណៈតុលាការមិនទាន់បានបង្ហាញពីពិរុទ្ធភាពរបស់លោកកឹមសុខាផងស្រាប់តែក្រុមមេដឹកនាំរបបក្រុងភ្នំពេញនិងប្រព័ន្ធឃោសនាស្មោះស្ម័គ្រនឹងលោកហ៊ុនសែនបានស្រេចបន្តតាមគ្នាថាមេបកប្រឆាំងរូបនេះក្បត់ជាតិនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់លោកមឿនដុល្លារយល់ថាការបន្ធូរបន្ថយលក្ខខណ្ឌខ្លះសម្រាប់លោកកឹមសុខានៅពេលនេះគឺជាការវិវត្តវិជ្ជមានមួយប៉ុន្តែលោកថានេះគ្រាន់តែជាចំណែកដ៏តូចមួយក្នុងចំណោមវិធានការជាច្រើនដែលរដ្ឋាភិបាលត្រូវធ្វើដើម្បីបំពេញទៅតាមលក្ខខណ្ឌរបស់សហគមន៍អន្តរជាតិលោកបន្តថាលក្ខខណ្ឌថ្មីរបស់តុលាការនេះនៅតែអាក្រក់សម្រាប់លោកកឹមសុខាជាពិសេសលក្ខខណ្ឌដែលហាមមិនឲ្យលោកធ្វើសកម្មភាពនយោបាយលោកបន្ថែមថាលោកកឹមសុខាគួរតែត្រូវបានដោះលែងព្រោះតុលាការមិនមានភស្តុតាងរឹងមាំដើម្បីបង្ហាញពីរដ្ឋភាពរបស់មេបកប្រឆាំងរូបនេះឡើយបើសិនជាកម្ពុជាចង់រក្សាឋានៈអនុគ្រោះពន្ធ EBA ឬក៏ GSP អាមេរិកខ្ញុំគិតថាគួរតែលើកលែងការចោទប្រកាន់ទៅលើអាដាមកឹមសុខាក៏ដូចជាផ្ដល់សេចក្តីសម្បទាទៅដល់អ្នកនយោបាយ100អ្នកជាងវិញទៅហើយធ្វើពិសោធនកម្មច្បាប់មួយចំនួនដែលបន្តបិទសេរីភាពសារព័ត៌មានសេរីភាពសង្គមស៊ីវិលក៏ដូចជាសហជីពអីហ្នឹងអាហ្នឹងខ្ញុំគិតថាអាចនឹងយើងមានសុវត្ថិភាពក្នុងការរក្សានៅឋានៈអនុគ្រោះពន្ធតុលាការរបបលោកហ៊ុនសែនបានដាក់លក្ខខណ្ឌបន្ធូរបន្ថយខ្លះសម្រាប់លោកកឹមសុខាក្រោយពេលមេបកប្រឆាំងដ៏មានឥទ្ធិពលម្នាក់ទៀតគឺលោកសំរងស៊ីបានធ្វើដំណើរមកដល់ប្រទេសម៉ាឡេស៊ីក្នុងគម្រោងមាតុភូមិនិវត្តន៍របស់លោកចំណាត់ការនេះក៏ធ្វើឡើងស្របពេលដែលសហភាពអឺរ៉ុបគ្រោងបិទបញ្ចប់ដំណើរពិចារណាព្យួរការអនុគ្រោះពន្ធ EBA ពីកម្ពុជាក្នុងពេលប៉ុន្មានថ្ងៃខាងមុខទៀតនេះដែរជាពិសេសវិធានការនេះធ្វើឡើងក្រោយអង្គការសហប្រជាជាតិនិងបណ្ដាប្រទេសប្រជាធិបតេយ្យអះអាងពីការតាមដានដោយយកចិត្តទុកដាក់អំពីការវិវត្តនយោបាយនៅកម្ពុជានិងបង្ហាញពីបំណងចង់ឃើញការសន្ទនាផ្នែកនយោបាយរវាងបកកណ្ដាលអំណាចនិងបកប្រឆាំងនាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson សង្កត់ធ្ងន់ថាគ្រប់គ្នាមិនគួរភ្លេចទេថាពេលដែលលោកកឹមសុខាកំពុងជាប់ឃុំក្នុងផ្ទះដោយអយុត្តិធម៌នោះរដ្ឋាភិបាលកម្ពុជាបានគៀបសង្កត់សកម្មជនបកប្រឆាំងនៅទូទាំងប្រទេសដោយចោទប្រកាន់ចាប់ខ្លួននិងឃុំខ្លួនមនុស្សជាច្រើនអ្នកព្រមទាំងបានបង្កើតបទចោទប្រកាន់ដែលមានចរិតនយោបាយពីផែនការរដ្ឋប្រហារដែលខ្វះភាពជឿជាក់បានអ្នកការពារសិទ្ធិមនុស្សអន្តរជាតិរូបនេះទាមទារឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលករណីទាំងឡាយប្រឆាំងនឹងសកម្មជនគណបកសង្គ្រោះជាតិនិងដោះលែងឲ្យពួកគេមានសេរីភាពវិញទៅជួបជុំគ្រួសារដើម្បីសប្បាយរីករាយនឹងពិធីបុណ្យអុំទូកខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាយជាទីមេត្រីការបន្ធូរបន្ថយលក្ខខណ្ឌសេរីភាពលោកកឹមសុខាខ្លះនេះនៅពេលបន្តិចទៅនេះយើងនឹងមានអ្នកវិភាគមកបកស្រាយអំពីបញ្ហានេះហើយនឹងបកស្រាយអំពីការវិវត្តស្ថានភាពនយោបាយនៅរយៈពេលចុងក្រោយនេះថាតើវានឹងវិវត្តទៅយ៉ាងដូចម្តេចទៀតនៅពេលខាងមុខបាទលោកនាយជាទីមេត្រីអាស៊ីសេរីមានកម្មវិធីផ្សាយពិសេសផ្សាយបន្តផ្ទាល់បន្ថែមលើម៉ោងផ្សាយធម្មតាតាមបណ្ដាញសង្គម Facebook និង YouTube អំពីដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីបាទកម្មវិធីពិសេសនេះនឹងផ្សាយបន្តពីម៉ោងផ្សាយនេះដល់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះយប់បាទសូមអរគុណ
បាទលោកនាងជាទីមេត្រីឥឡូវនេះយើងមានលោកជនចិត្តបត់ដែលនៅប្រទេសម៉ាឡេស៊ីកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់អំពីការធ្វើមេត្តភូមិនិវត្តរបស់លោកសំរងស៊ីទៅកម្ពុជាវិញថាតើក្រោយពីតុលាការបានបន្ធូរបន្ថយលក្ខខណ្ឌសេរីភាពលោកកម្មសខាខ្លះៗនេះខាងគណៈបកសង្គ្រោះជាតិវិញមានអ្វីថ្មីឬក៏មានអ្វីប្រតិកម្មចំពោះបញ្ហានេះបាទជាដំបូងខ្ញុំសូមជម្រាបសួរលោកជនចិត្តបត់បាទសូមជម្រាបសួរលោកសការីយ៉ាបាទលោកជនចិត្តបត់មកទល់ពេលនេះតើខាងគណៈបកសង្គ្រោះជាតិមានអ្វីថ្មីទេតើតងនឹងការបន្ធូរបន្ថយលក្ខខណ្ឌសេរីភាពលោកកម្មសខានេះបាទសូមចេញបាទនៅមុននេះបន្តិចគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយឆ្លើយតបទៅនឹងការបន្ធូរបន្ថយលក្ខខណ្ឌទាំងឡាយរបស់លោកកម្មសខាហើយខ្ញុំសូមសង្ខេបជូននៅសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិដូចតទៅនេះបាទគណៈបកសង្គ្រោះជាតិនឹងបានចាត់ទុកថាការលែងឃុំខ្លួនលោកកម្មសខានៅក្នុងផ្ទះនេះថាជាជំហានតូចមួយក្នុងទិសដៅដែលត្រឹមត្រូវដើម្បីរកដំណោះស្រាយបិទបញ្ចប់វិបត្តិនយោបាយនៅកម្ពុជាដែលសេចក្តីថ្លែងការណ៍នោះអះអាងថាកាន់តែអាក្រក់ខ្លាំងជាលំដាប់បាទទោះជាយ៉ាងនេះក្តីនៅក្នុងសេចក្តីថ្លែងការណ៍ដែលចេញផ្សាយនៅល្ងាចថ្ងៃទី10វិច្ឆិកានេះគណៈបកសង្គ្រោះជាតិថាការចាប់ផ្ដើមជំហានវិជ្ជមានដំបូងរបស់លោកហ៊ុនសែននេះគឺធ្វើឡើងដោយសារតែការរងសម្ពាធកាន់តែខ្លាំងពីសហគមន៍ជាតិនិងអន្តរជាតិតែប៉ុណ្ណោះគណៈបកប្រឆាំងដែលត្រូវបានរបបលោកហ៊ុនសែនរំលាយដោយសំអាងទៅលើករណីចោទប្រកាន់លើលោកកឹមសុខានេះបន្ថែមថាដើម្បីធ្វើឲ្យជំហានវិជ្ជមានដំបូងនេះមានអត្ថន័យនិងមានប្រសិទ្ធភាពគឺទាល់តែរបបនេះទម្លាក់ចោលបទចោទទាំងអស់ដែលប្រឆាំងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាដើម្បីឲ្យមេដឹកនាំបកប្រឆាំងដែលបានស្ថិតក្រោមការឃុំខ្លួនទាំងក្នុងពន្ធនាគារទាំងនៅក្នុងផ្ទះអស់រយៈពេលជាង2ឆ្នាំមកហើយនេះមានសេរីភាពពេញលេញឡើងវិញបាទសំខាន់ជាងនេះគណៈបកសង្គ្រោះជាតិបន្ថែមថាការទម្លាក់ចោលបទចោទអំពីអំពើក្បត់ជាតិដែលជាការចោទប្រកាន់គ្មានមូលដ្ឋាននេះគឺនឹងបើកផ្លូវដើម្បីឲ្យគណៈបកសង្គ្រោះជាតិបើកដំណើរការឡើងវិញក្រោយត្រូវបានរំលាយកាលពីឆ្នាំ2017នោះបាទលោកសាការីយ៉ានេះគឺជាសេចក្តីថ្លែងការណ៍មុននេះបន្តិចរបស់គណៈបកសង្គ្រោះជាតិបាទអរគុណច្រើនលោកជនចិត្តបុតខ្ញុំនឹងសួរលោកបន្តទៀតអំពីបញ្ហានេះប៉ុន្តែដោយសារថាយើងចង់ដឹងពីខាងមេធាវីលោកកម្មសខាវិញតើខាងលោកមេធាវីលោកកម្មសខានោះមានទស្សនៈបែបណាហើយឥឡូវនេះលោកមេធាវីផាញហេងកំពុងតែភ្ជាប់ទូរស័ព្ទជាមួយយើងហើយខ្ញុំសូមជម្រាបសួរលោកមេធាវីពេលនេះតែម្ដងលោកជនចិត្តបុតក៏អាចសួរលោកមេធាវីបានដែរបាទជម្រាបសួរលោកផៃហេងបាទជម្រាបសួរបាទលោកមេធាវីផែងហេងការដែលបន្ធូរបន្ថយលក្ខខណ្ឌមួយចំនួនទៅលើកូនក្តីរបស់លោកពិសេសគឺអាដាមកឹមសុខានេះតើលោកយល់ឃើញដូចម្តេចដែរបាទចំពោះបញ្ហានេះនេះគឺជាកិច្ចការសម្រាប់ថ្មីមួយតែក្រមធ្វើទួបានចេញព្រឹកបាញ់នេះដើម្បីជំនួសដោយការសម្រាប់ការពិនិត្យបុណ្យហើយការសម្រាប់នេះយើងឃើញថាមានការកែប្រែលក្ខខណ្ឌកាតព្វកិច្ចមួយចំនួនដោយរក្សាទុកតែ3ចំណុចដែលមានទី1គឺមិនឲ្យដើរចេញពីដែនដីនៃប្រជាណាចក្រកម្ពុជាទី2មិនឲ្យធ្វើសកម្មភាពនយោបាយហើយនិងទី3ឲ្យសហការជាមួយនឹងអាជ្ញាធរមានសមត្ថកិច្ចបាទលក្ខខណ្ឌទាំង3ចំណុចនេះបើយើងមើលអំពីដីកាសម្រាប់ការពីលើកមុនវិញបើយើងនិយាយអំពីសិទ្ធិសេរីភាពរបស់លោកកម្មសខាវិញវាខុសគ្នាដូចម្តេចពីលើកមុនហើយលោកទទួលយកបានទេក្នុងនាមជាមេធាវីលោកកម្មសខាដែលគេសម្រេចបែបនេះបាទតាមពិតទៅឃើញសំអាងហេតុរបស់ចក្រមគាត់យោងទៅលើសំណើរបស់សហមេធាវីការពារសិទ្ធិជូនអាដាមកឹមសុខាដែរក៏ប៉ុន្តែនៅសំណើដែលមេធាវីបានដាក់នោះគឺយើងស្នើសុំឲ្យលើកលែងចោទប្រកាន់ទាំងស្រុងមកលើអាដាមកឹមសុខាតែយើងទទួលបានដីកាប្រមាញ់នេះគឺជាដីកាមួយដែលនៅតែជាដីកា
ដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយគ្រាន់តែកែប្រែលក្ខខណ្ឌនៃអនុវត្តកម្មកិច្ចមួយចំនួនតែប៉ុណ្ណោះបាទបញ្ហានេះខាងគណៈបកសង្គ្រោះជាតិបានចាត់ទុកថាវាមិនមែនជាដំណោះស្រាយនយោបាយពេញលេញទេហើយទាមទារឲ្យដោះលែងលោកកម្មសខាឲ្យមានសេរីភាពពេញលេញហើយអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថាការដាក់លក្ខខណ្ឌលោកកម្មសខាបែបនេះលោកកម្មសខាហាក់បីដូចជាជាប់គុកនៅឥតចិញ្ចៀងអញ្ចឹងចំពោះលោកជាមេធាវីវិញតើលោកទាមទារយ៉ាងណាថែមទៀតដើម្បីឲ្យលោកកម្មសខាមានសេរីភាពពេញលេញហើយមានសិទ្ធិធ្វើនយោបាយឡើងវិញតើខាងមេធាវីនឹងស្នើសុំទៅតុលាការដើម្បីយកសំណុំរឿងលោកកម្មសខាមកជំនុំជម្រះឲ្យបានពេលណាឆាប់ទេបាទសម្រាប់សហមេធាវីក៏ដូចជាចំហរបស់កូនក្តីដោយតែសារព័ត៌មានបានឃើញក្នុងเพจរបស់អាដាមកម្មសខាគឺយើងនៅតែទាមទារឲ្យលើកលែងការចោទប្រកាន់មកលើអាដាមកម្មសខាឲ្យមានសេរីភាពឡើងវិញពេញលេញបាទស្នើសុំឲ្យមានជំនុំជម្រះនៅពេលណាទេយើងនឹងពេលចូលធ្វើការវិញយើងនឹងជជែកគ្នាដើម្បីរៀបចំទេវទីបន្តក្រោយពីបណ្ដុំទងអញ្ចឹងបាទបាទមកទល់ពេលនេះដោយសារលោកបានជួបកូនក្តីរបស់លោកដែរតើលោកកម្មសខាមានសារអ្វីទេតាក់ទងទៅនឹងក្រោយពីការបន្ធូរបន្ថយសិទ្ធិសេរីភាពរបស់លោកឲ្យដើរចេញពីក្រៅផ្ទះបាននេះហើយនៅស្របពេលដែលលោកសំរងស៊ីកំពុងដឹកនាំអ្នកគាំទ្ររបស់ខ្លួនចូលទៅកម្ពុជាវិញនេះបាទព្រឹកមិញនេះគឺយើងមិននឹកបានថាទទួលបានដោយការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការទេព្រោះសំណើរបស់យើងសូមដោះលែងលើកលែងការចោទប្រកាន់ឲ្យមានសេរីភាពពេញលេញប៉ុន្តែដល់ពេលឃើញក្លានទីយកទៅដល់ក៏ឃើញជាកិច្ចការមួយដែលគ្រាន់តែកែប្រែនៅច្បាប់កិច្ចមួយចំនួនហើយដូច្នេះហើយសម្រាប់រឿងនេះយើងក៏បានជជែកពីកិច្ចទីដែលយើងនៅតែមានឱកាសក្នុងការដាក់លិខិតសូមទាមទារឲ្យលើកលែងការចោទប្រកាន់ទាំងស្រុងមកលើអាដាមកម្មសខាបានតាមច្បាប់កំណត់បាទលោកជាជំបុតមានអ្វីសួរលោកមេធាវីផាញ់ហេងនេះបាទបាទខ្ញុំមានខ្លះដែរលោកសការីយ៉ាបានសាកសួរអំពីរឿងនីតិវិធីអំពីរឿងច្បាប់ហើយខ្ញុំសូមសួរលោកមេធាវីផែងហេងអំពីលោកកម្មសុខាវិញម្ដងតើលោកកម្មសុខានៅពេលដែលលោកបានទទួលការបទូបថយនេះហើយតើអារម្មណ៍លោកយ៉ាងម៉េចដែរលោកផែងហេងបាទនៅពេលដែលយើងដឹងដំណឹងថានឹងមានដីកាមួយយកទៅជូនគាត់នៅផ្ទះអញ្ចឹងគឺយើងគិតថាដីកានោះជាដីកាលើកលែងចោទប្រកាន់អញ្ចឹងគាត់ក៏មានអារម្មណ៍គឺថាសប្បាយរីករាយថាសង្ឃឹមថានឹងបានតាមដំណើរប៉ុន្តែដល់យើងទទួលបានដីកាតែគ្រាន់តែកែប្រែលក្ខខណ្ឌនៃការអនុវត្តកាតព្វកិច្ចអញ្ចឹងអារម្មណ៍យើងក៏វារៀងប្រែប្រួលទៅវិញហើយដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងយើងនៅតែទាមទារឲ្យមានការតម្លាក់ចោលនៅការចោទប្រកាន់ដដែលបាទហើយមួយទៀតខ្ញុំបានឃើញការបង្ហោះសាររបស់លោកកម្មសុខាថាលោកនឹងចេញទៅជួបប្រជាពលរដ្ឋហ្នឹងតើចេញទៅជួបបែបណាបើសិនជាមានលក្ខខណ្ឌច្រើនណាស់ថាមិនអាចនិយាយរឿងនយោបាយបានគាត់ជាអ្នកនយោបាយរួចទៅហើយគាត់ជាប្រធានគណៈបករួចទៅហើយគាត់ទៅជួបជាមួយនឹងពលរដ្ឋគឺជាអ្នកគ្រប់គ្រងនឹងហើយតើបើសិនជានិយាយខុសតាមមួយម៉ាត់ទៅគេអាចដាក់ចាប់ឡើងវិញពីព្រោះលោកកឹមសន្តិភាពបានគម្រាមរួចទៅហើយថ្ងៃហ្នឹងថាតើនិយាយខុសតាមមួយម៉ាត់និយាយប៉ះពាល់តាមមួយម៉ាត់សូមឲ្យប្រយ័ត្នខ្លួនគេអាចនឹងឃុំលោកវិញតើលោកកឹមសុខានឹងមានអារម្មណ៍ឃើញថប់បែបណាទៅតាមតឹងបែបណាទៅនៅពេលដែលអ្នកនយោបាយឲ្យត្រូវគេមិនឲ្យនិយាយរឿងនយោបាយនេះលោកចំណុចនេះក៏ជាការចាប់អារម្មណ៍របស់សហមេធាវីដែរព្រោះថាគាត់ជាអ្នកនយោបាយហើយក្នុងកិច្ចការអនុវត្តកម្មកិច្ចនេះគឺថាមិនឲ្យធ្វើកម្មភាពនយោបាយដូច្នេះការដែលចេញទៅទីសាធារណៈឬក៏ថា
ចង់ទៅបង្ហាញខ្លួនដើម្បីកុំឲ្យជាប្រវត្តិឬក៏អ្នកដែលធ្លាប់ឆ្លាញ់គោរពគាត់ដើម្បីបានមើលបានទួសទុកនេះយើងក៏មានការបារម្ភខ្លាចក្រែងថាពេលដែលចេញទៅនឹងការដែលស្វាគមន៍របស់ជាប្រវត្តិឬក៏មហាជនជួនកាលទៅគាត់អាចនិយាយថាគេយកតាមកម្មការឬក៏គេយកសង្គ្រោះជាតិឬក៏ហើយលក្ខណៈទៅដែលយើងនឹកបានម្ដងនេះក៏យើងបារម្ភថាតើកម្មភាពរបស់ហ្នឹងអាចនឹងទៅជាកម្មភាពដែលនាំឲ្យមានការចោទប្រកាន់ថាជាសកម្មភាពនយោបាយឬក៏យ៉ាងណាយើងកំពុងតែគិតដល់ចំណុចនេះដូច្នេះបានយើងមិនអាចនឹងចេញទៅជួបជារដ្ឋព្រាមបានទេទោះបីជាគាត់ចង់ជួបទូទៅគាត់យ៉ាងម៉េចក៏ដោយហើយទោះបីយ៉ាងណាយើងនឹងទុកពេលវេលាមួយរយៈសិនដើម្បីចារណាឲ្យបានគ្រប់ជ្រុងជ្រោយនិងមានការយល់ចិត្តឲ្យបានច្បាស់អំពីកិច្ចការនេះបាទលោកមេធាវីសំណួរចុងក្រោយរបស់ខ្ញុំបាទតើលោកមេធាវីអាចនឹងលោកមេធាវីមិនជម្រាបជូនលោកអ្នកស្ដាប់ហើយជម្រាបជូនលោកសាការីយ៉ាហើយថានៅពេលដែលចាប់ពិធីបុណ្យនៅពេលដែលចូលធ្វើការវិញនេះនឹងមានការជជែកវែកញែកឬមួយក៏មានការដាក់ពាក្យអីឡើងវិញដើម្បីឲ្យទម្លាក់ចោលការចោទប្រកាន់ទាំងអស់នឹងឡើងវិញតើលោកមេធាវីនៅពេលដែលមានសញ្ញាហាក់ដូចជាសញ្ញាយ៉ាងណាក៏ដោយចុះវាជាជំហានវិជ្ជមានបន្តិចម្ដងទៅហើយនេះលោកមេធាវីសង្ឃឹមទេបើតាមដំណឹងចចាមអារាមមកហ្នឹងថា3 4 5ថ្ងៃទៀតហ្នឹងអាចនឹងមានការទម្លាក់ចោលការបទចោទប្រកាន់ទាំងស្រុងឬមួយក៏អាចកាត់ទោសឲ្យលោកកឹមសុខាមានទោសហើយក៏លើកលែងទោសអីជាដើមតើលោកមេធាវីមានសង្ឃឹមបែបណាដែរចំពោះការលើកលែងការចោទប្រកាន់ឬមួយការកាត់ទោសហើយក៏លើកលែងទោសនឹងវិញបាទក្តីសង្ឃឹមរបស់មេធាវីតែងតែមានបើសិនជាយើងមិនមានយើងមិនធ្វើទេប៉ុន្តែគ្រាន់តែការសម្រេចយ៉ាងណាវាជាឆន្ទៈនិស្សិតរបស់ចក្រមរបស់តុលាការតែយើងមានសិទ្ធិនឹងដាក់សុំដដែលតែសិនជាថាម្ដងហើយមិនជោគជ័យយើងនឹងដាក់2 ដង 3 ដងអីចឹងទៅនេះជាវិធីមួយដែលមេធាវីឬក៏កូនក្តីមានសិទ្ធិចឹងយើងធ្វើក្នុងក្របខ័ណ្ឌសិទ្ធិដែលយើងមានបាទអរគុណលោកមេធាវីថៃហេងចំពោះខ្ញុំមានសំណួរតែប៉ុណ្ណឹងក្រៃលោកសាការីយ៉ាមានអីទៀតចំពោះខ្ញុំសូមគោរពលាលោកតែប៉ុណ្ណេះបាទអរគុណលោកជំរាបបាទលោកភ័យហើយចង់សួរខ្លីមួយម៉ាត់ទេលោកកម្មសខានឹងជួបបរដ្ឋនៅពេលណាទេបាទយើងអត់ទាន់មានកំណត់កម្មវិធីឬក៏ពេលវេលាច្បាស់លាស់តែទេហើយដីការបស់តុលាការហ្នឹងក៏យើងនៅមានការទទួលស្គាល់ដែរត្រង់តែពាក្យថាសកម្មភាពនយោបាយប៉ុន្តែយើងយល់ថាសកម្មភាពនយោបាយចូលតែគាត់បង្កើតគណៈបកនយោបាយចូលតែគាត់ថ្លែងការនយោបាយប៉ុន្តែសកម្មភាពការសួរសុខមួយចំនួនវាអាចនឹងពេលខ្លះมันអង្គហេតុមិនកើតចេញពីគាត់តែអាចអង្គហេតុកើតចេញពីអ្នកផ្សេងហើយបើសិនជាការយល់ច្រឡំនៅតែមានអាហ្នឹងនាំឲ្យមានការចោទប្រកាន់ផ្សេងដូចនេះបើយើងត្រូវការពេលវេលាមួយឲ្យបានសមរម្យហើយយើងនឹងសិក្សាស្វែងយល់នៅពាក្យពេចន៍ថាអ្វីទៅដែលថាជាសកម្មភាពនយោបាយបាទអរគុណច្រើនលោកមេធាវីផៃហេងបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទលោកនេះជាទីមេត្រីតកតងនឹងការបន្ធូរបន្ថយសិទ្ធិសេរីភាពលោកកម្មសខានេះថាតើខាងប្រជាពលរដ្ឋវិញមានមតិបែបណាបាទពលរដ្ឋមួយចំនួនយល់ថាការអនុញ្ញាតឲ្យលោកកម្មសខាអាចធ្វើដំណើរក្នុងប្រទេសបានប៉ុន្តែមិនអនុញ្ញាតឲ្យធ្វើសកម្មភាពនយោបាយគឺគ្រាន់តែជាល្បិចនយោបាយរបស់លោកហ៊ុនសែនដើម្បីចង់បំផន់ផ្នែកអន្តរជាតិនិងចង់រក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA តែប៉ុណ្ណោះទាំងដែលរបបនេះមិនបានបំពេញតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបផងនោះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមូនរ៉េតប្រជាពលរដ្ឋចាត់ទុកចំណាត់ការថ្មីដែលជាការដកបំរាមខ្លះនៃការរឹតបន្តឹងសិទ្ធិសេរីភាពលើលោកកម្មសខាគឺមិនអាចធ្វើឲ្យសហភាពអឺរ៉ុបបញ្ឈប់នីតិវិធីព្យួរប្រព័ន្ធការគ្រប់គ្រង EBA បានទេ
ប្រជាពលរដ្ឋចង់ឃើញរបបក្រុងភ្នំពេញចិត្តសឿងបើកឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញផ្ដល់តួនាទីក្រុមប្រឹក្សាឃុំសង្កាត់ជាង 5000 អាសនៈរបស់គណៈបកនេះនឹងអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើនយោបាយឡើងវិញបានប្រជាពលរដ្ឋរស់នៅខេត្តព្រៃវែងម្នាក់លោកថនសុភាពយល់ថានេះគ្រាន់តែជាការបិទបាំងភាពតានតឹងនៃស្ថានភាពនយោបាយសពថ្ងៃស្របពេលដែលលោកសំរងស៊ីកំពុងតែព្យាយាមវិលចូលប្រទេសកម្ពុជាវិញលោកបន្តថាលោកកឹមសុខាគឺជាអ្នកនយោបាយក៏ប៉ុន្តែតម្រូវមិនឲ្យលោកកឹមសុខាធ្វើនយោបាយគឺស្មើនឹងយកគុកឥតជញ្ជាំងមកដាក់ឃុំលោកកឹមសុខាដដែលអានឹងដូចតែនៅក្នុងគុកដែរនឹងប្រើជីវិតដូចតែនៅក្នុងផ្ទះដែរមិនអាចនិយាយស្ដីជាមួយអ្នកណាបានពាក់ព័ន្ធនឹងនយោបាយព្រោះបានអ្នកនយោបាយមិនបើមិនអាចនិយាយនយោបាយបានក៏វាដូចតែនៅអ្នកនយោបាយនៅក្នុងគុកឥតជញ្ជាំងដែរហ្នឹងប្រជាពលរដ្ឋម្នាក់ទៀតលោកចិនសុខនយល់ថាការសម្រេចរបស់តុលាការពេលនេះគឺធ្វើតាមបញ្ជារបស់លោកហ៊ុនសែនដែលមេដឹកនាំរូបនេះចង់លួងលោមសហភាពអឺរ៉ុបថាខ្លួនបានដោះលែងលោកកឹមសុខាដោយដែលសហភាពអឺរ៉ុបកំពុងទាមទារពលរដ្ឋរូបនេះយល់ស្របដែរថាបើលោកហ៊ុនសែនចង់ស្ដារស្ថានភាពឡើងវិញមែននោះគឺទាល់តែអនុញ្ញាតឲ្យលោកកឹមសុខាអាចធ្វើសកម្មភាពនយោបាយនិងអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិអាចដំណើរការឡើងវិញបានគឺគាត់ប្រឡែងឲ្យដើម្បីពូនថយឲ្យឆាកអន្តរជាតិដឹងថាគាត់នឹងបានដោះលែងហើយអញ្ចឹងគឺនិយាយទៅត្រូវទៀមទាបានធ្វើនយោបាយបានសារថ្មីម្ដងទៀតគាត់ដល់ប៉ុណ្ណឹងវាអត់មានអត់ត្រឹមត្រូវសោះអត់ត្រឹមត្រូវវាអត់ទទួលបានចំណែកឯប្រជាពលរដ្ឋម្នាក់ទៀតលោកភួងថាសង្កេតឃើញថាការលើកបំរាមមួយចំនួនលើលោកកឹមសុខានៅពេលនេះអាចជាប់ពាក់ព័ន្ធនឹងកត្តាសំខាន់ពីរគឺទីមួយរបបក្រុងភ្នំពេញចង់បង្ហាញទៅសហគមន៍អន្តរជាតិថាខ្លួនកំពុងតែធ្វើតាមការចង់បានរបស់សហគមន៍អន្តរជាតិដែលទាមទារឲ្យស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញលោកបន្តថាចំណុចមួយទៀតគឺអាចជាល្បិចនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដើម្បីចង់បំបីលោកកឹមសុខាចេញពីលោកសំរងស៊ីព្រោះគណៈបកកណ្ដាលអំណាចនេះធ្លាប់ធ្វើឲ្យគណៈបកហ៊ុនស៊ិនពេជ្របែកបាក់បានជោគជ័យនាពេលកន្លងទៅវាជាលះរបស់អ្នកដឹកនាំរបស់គណៈបកកណ្ដាលដើម្បីបំបែកសម្លេងក្រុមទាំងលោកកម្មសខានិងក្រុមរបស់សំទេឲ្យគណៈបកទាំងពីរដែលមុននឹងរួមក្នុងគណៈបកសង្គ្រោះជាតិមានគណៈបកសិទ្ធិមនុស្សនិងគណៈបកសំស៊ីនឹងឲ្យមកចែកទៅគ្នាដើរវិញណាចង្ក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី10ខែវិច្ឆិកាបានសម្រេចកែប្រែលក្ខខណ្ឌនៃការដាក់លោកកឹមសុខាឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដោយបង្រួមលក្ខខណ្ឌខ្លះៗមកនៅត្រឹម3គឺមិនត្រូវចេញក្រៅព្រំប្រទល់ដែនដីប្រទេសកម្ពុជាមិនត្រូវធ្វើសកម្មភាពនយោបាយនិងត្រូវឆ្លើយតបទៅនឹងការកោះហៅពីគ្រប់សមត្ថកិច្ចសេចក្តីសម្រេចនេះធ្វើឡើងមួយថ្ងៃក្រោយប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលបានធ្វើដំណើរទៅដល់ប្រទេសម៉ាឡេស៊ីកាលពីថ្ងៃទី9ខែវិច្ឆិកាក្នុងដំណើរមាតុភូមិនិវត្តទៅកម្ពុជាដែលលោកអះអាងថាទៅដើម្បីឲ្យមានការដោះលែងលោកកឹមសុខានិងស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញសេចក្តីសម្រេចនេះធ្វើឡើងនៅ2ថ្ងៃមុនគណៈកម្មការអឺរ៉ុបនឹងចេញរបាយការណ៍សន្និដ្ឋានបឋមនៅថ្ងៃទី12ខែវិច្ឆិកាខាងមុខនេះអំពីស្ថានភាពរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យដែលជាផ្នែកមួយនៃនីតិវិធីដំណាក់កាលចុងក្រោយក្នុងការព្យួរប្រព័ន្ធការអនុគ្រពន្ធពីកម្ពុជាជំវិញការនៅតែបន្តរដ្ឋបិទសិទ្ធិសេរីភាពនយោបាយរបស់លោកកឹមសុខាបែបនេះម្ចាស់គណនី Facebook មួយឈ្មោះករណាខ្មែរដែលមានរូបថតអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសានករណាចោទជាសំណួរថាបើអ្នកនយោបាយគេហាមធ្វើសកម្មភាពនយោបាយតើខុសអ្វីពីអ្នកចម្រៀងដែលគេហាមច្រៀងនោះមិនដឹងជាតឹងណែនអរ៉ាយ៉ាងណាទេខ្ញុំបាទមួងណារ៉េតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីនៅក្នុងរាត្រីនេះបន្ទាប់ពីម៉ោងផ្សាយធម្មតាយើងក៏នឹងមានម៉ោងផ្សាយពិសេសដែរហើយយើងនឹងមានអ្នកវិភាគនិងអ្នកពាក់ព័ន្ធមួយចំនួនទាក់ទងនឹងការធ្វើមេត្តភូមិនិវត្តរបស់លោកសំរងស៊ីទៅកម្ពុជាវិញសូមលោកនាងរងចាំស្ដាប់ម៉ោងផ្សាយពិសេសរបស់យើងបន្ទាប់ពីម៉ោងផ្សាយធម្មតាដែលចាប់ពីម៉ោង 8 កន្លះនេះទៅបាទខ្ញុំជាដំបូងនេះខ្ញុំចង់ងាកទៅលោកជនបទបន្តិចសិនមុននឹងយើងងាកទៅអ្នកវិភាគពីររូបដែលកំពុងតែភ្ជាប់ទូរស័ព្ទជាមួយយើងនៅពេលនេះគឺលោកលិតមាសនេះហើយនិងលោកអែមសវណ្ណរាលោកជនបទអ្វីដែលបរដ្ឋចង់ដឹងនៅពេលនេះគឺខាងតាក់ទងនឹងដំណើរមេត្តភូមិនិវត្តរបស់លោកសំរងស៊ីឬក៏ការបន្ធូរបន្ថយលក្ខខណ្ឌសេរីភាពលោកកម្មសខានៅពេលនេះចំពោះលោកសំរងស៊ីវិញមានសារអ្វីបន្ថែមពីលើសេចក្តីថ្លែងការណ៍នោះទេបាទសូមជើញ
ដូចជាមិនមានសារអ្វីបន្ថែមទេដែលហៅថាខ្ញុំបញ្ញាប់ឡើងមកធ្វើសេចក្តីរាយការណ៍ផ្ទាល់ជាមួយនឹងលោកហ្សាការីយ៉ានេះក៏ប៉ុន្តែខ្ញុំតាមពិតខ្ញុំមានណាត់ជាមួយនឹងលោកសំរងស៊ីដើម្បីនឹងជួបសម្ភាសលោកនាពេលបន្តិចទៀតនេះក្រោយការផ្សាយនេះយំតាមពិតខ្ញុំកំពុងតែតាក់ទងគ្នានេះដែរហើយសង្ឃឹមតែពេលនោះយើងនឹងមានសារអីខ្លះមិនដឹងតើសារឆ្លើយតបទៅនឹងរឿងករណីលោកកឹមសុខាឬមួយក៏សារបែបណានោះនៅឡើយទេប៉ុន្តែសូមអញ្ជើញនៅពេលដែលយើងបានដំណឹងស្ពៃភ្លាមខ្ញុំនឹងចាត់ចែងផ្សាយជូនភ្លាមតាក់ទងនឹងលោកកឹមសុខានេះដែរខ្ញុំបាទគ្រាន់តែសូមបញ្ជាក់ឡើងវិញថានៅថ្ងៃនេះគឺនៅថ្ងៃ10វិច្ឆិកានេះតុលាការបានកែសម្រួលបន្ធូរបន្ថយលក្ខខណ្ឌរបស់លោកនឹងធ្វើត្បិតតែឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតុលាការដដែលនឹងក៏ប៉ុន្តែលោកក៏នៅជាប់កាតព្វកិច្ច3តាមពិតគឺលោកបួងណារ៉េតក៏ទើបនឹងរាយការណ៍ហើយគ្រាន់តែខ្ញុំសង្ខេបឡើងវិញកាតព្វកិច្ចទាំង3នឹងគឺថាទី1អាចដើរនៅក្នុងប្រទេសកម្ពុជាបានប៉ុន្តែមិនអាចចេញទៅក្រៅប្រទេសទី2ទៀតមិនអោយធ្វើសកម្មភាពនយោបាយសកម្មភាពមានតាំងពីការនិយាយស្ដីមានតាំងពីការផ្ញើសារអីជាដើមហើយទី3ហ្នឹងគឺថាត្រៀមខ្លួនជាជំនិចនៅពេលណាដែលសមត្ថកិច្ចហៅត្រូវទៅជួបគេភ្លាមបាទនេះជាកាតព្វកិច្ចទាំង3ដែលលោកកឹមសុខាត្រូវតែបំពេញហើយសូមបញ្ជាក់ឡើងវិញថាលោកកឹមសុខានឹងត្រូវបានអាជ្ញាធរចាប់ខ្លួននឹងកាលពីថ្ងៃទី3កញ្ញាឆ្នាំ2017កាលនោះគឺចាប់ខ្លួននឹងពីបទក្បត់ជាតិហើយបើគិតមកដល់ថ្ងៃដែលមានការបទូបថយនេះគឺលោកជាប់ឃុំឃាំងនឹងតាំងពីជាប់ឃុំឃាំងនៅក្នុងពន្ធនាគារតាពាំង plong មកជាប់ឃុំឃាំងគុកអត់អញ្ចាំងនេះនៅឯផ្ទះរបស់លោកនឹងគឺមានរយៈពេល2ឆ្នាំ2ខែហើយ7ថ្ងៃគត់បាទលោកហ្សាការីយ៉ាបាទអរគុណអញ្ចឹងយើងបកគលនីតិនេះទៅអ្នកវិភាគថាតើចំពោះទស្សនៈរបស់អ្នកវិភាគវិញមើលឃើញបែបណាដែរចំពោះបន្ធូរបន្ថយនេះហើយការវិវត្តស្ថានភាពនយោបាយវានឹងទៅជាយ៉ាងណានៅពេលខាងមុខជាដំបូងនេះសូមជម្រាបសួរលោកទាំងពីរតែម្ដងគឺលោកបណ្ឌិតមាសនេះហើយនិងលោកអែមសវណ្ណារាបាទសូមជម្រាបសួរបាទសូមជម្រាបសួរបាទអរគុណណាស់ហើយជាដំបូងខ្ញុំសូមជម្រាបសួរទៅលោកបណ្ឌិតមាសនេះតើការមកកែប្រែលក្ខខណ្ឌឃុំខ្លួនលោកកឹមសុខានៅពេលនេះលោកមើលឃើញបែបណាដែរបាទជាការមើលឃើញរបស់ខ្ញុំយើងដែលនៅខាងរដ្ឋាភិបាលគឺរដ្ឋាភិបាលហាក់ដូចជាកំពុងតែរកមធ្យោបាយដើម្បីធ្វើយ៉ាងម៉េចដើម្បីបង្ហាញទៅលើលក្ខខណ្ឌថាលោកករណីលោកកឹមសុខានេះគឺជាទោសមួយដែលវាត្រូវនឹងច្បាប់បាទបើន័យថាជាទោសអក្រិតដែលត្រូវតែធ្វើទៅតាមនីតិវិធីបាទប៉ុន្តែជាការសង្កេតឃើញរបស់ខ្ញុំហើយបើយើងមើលអំពីគោលការណ៍ឬគោលគំនិតឬក៏មើលអំពីវិទ្យាសាស្ត្រនយោបាយវិញទស្សនវិជ្ជានៃការដោះស្រាយរឿងលោកកឹមសុខានេះគឺជាវាត្រូវជាមួយនឹងទស្សនយោបាយនេះច្រើនជាងបាទហើយនៅក្នុងខែនេះបានជាខ្ញុំមើលទៅឃើញថាវាជាទស្សនយោបាយច្រើនជាងគឺយើងលើកករណីលោកណាសិនមិនដាឡាហើយយើងយកករណីអ្នកស្រីលោកស្រីអង្សានសុជីយកមកមើលគឺរឿងសំខាន់នៃអ្នកទស្សនយោបាយគឺជាការចាប់បង្ខាំងមនុស្សមិនឲ្យមនុស្សឯងមានសេរីភាពក្នុងការចេញទៅធ្វើនយោបាយដែលការធ្វើនយោបាយនេះវាមិនអាចធ្វើឲ្យមានផលប៉ះពាល់ដល់ស្ថិរភាពនៃអំណាចរបស់គូបដិបត្តិម្ខាងទៀតបាទហើយសម្រាប់ទស្សនវិជ្ជានៃអ្នកទស្សនយោបាយនេះគឺទាំងការចាប់ទាំងការលែងនេះគឺមិនអាស្រ័យទៅលើផ្លូវច្បាប់ទេគឺអាស្រ័យទៅលើបរិបទផ្លាស់ប្ដូរនយោបាយបាទហើយយើងឃើញថាការចាប់លោកកឹមសុខានេះគឺចាប់ទៅយប់ហើយយកពីតាពាំង plong មកផ្ទះវិញក៏យប់ហើយបើយើងមើលការបន្ធូរបន្ថយទោសថ្ងៃនេះទៀតក៏ជាការធ្វើការទីតុលាការត្រូវធ្វើទាំងថ្ងៃអាទិត្យហើយជាថ្ងៃបុណ្យទៀតបាទអញ្ចឹងអានេះវាជាទស្សនវិជ្ជាមួយបើសិនជាយើងមើលថាតើនៅពេលណាដែលអ្នកទស្សនយោបាយត្រូវគេដោះលែងឬត្រូវបន្ធូរបន្ថយនេះគឺវាអាស្រ័យទៅលើការបម្រែបម្រួលនៃបរិយាកាសនយោបាយបាទនេះវាបើយើងមើលពីទស្សនវិជ្ជានៃភូមិសាស្ត្រនយោបាយនេះគឺបែបហ្នឹងបាទហើយសម្រាប់ខ្ញុំវិញខ្ញុំនឹងរងចាំមើលទៀតថាវានឹងអាចមានព្រឹត្តិការណ៍អីផ្សេងទៀតកើតឡើងនៅក្នុងពេលប្រហែលអាទិត្យខាងមុខហ្នឹងបើសិនជាវាជាសុឆន្ទៈពិតប្រាកដរបស់អ្នកនយោបាយនៅក្នុងការឈានទៅរកដំណោះស្រាយនយោបាយណាមួយដើម្បីឲ្យមានបរិយាកាសល្អឡើងវិញនោះ
នឹងអាចមានជំហានបន្ទាប់ទៀតនៅក្នុងការកាត់ទោសរួចហើយនឹងធ្វើការលើកលែងទោសតាមក្រោយទៀតបាទក៏ប៉ុន្តែបើសិនជាយើងមើលពីចំនួនទោសនៃពាក្យថាក្បត់ជាតិដែលគឺបានចោទប្រកាន់មកលើលោកកឹមសុខានេះខ្ញុំមកគិតថាការរកឲ្យឃើញនៅផុសតាំងដែលដាក់បន្ទុកនៅពីខាងក្រោយដូចជាថាតើមានអ្នកណាខ្លះឈ្មោះប្រទេសណាខ្លះនៅពីក្រោយហើយឈ្មោះនឹងមន្ត្រីនឹងឈ្មោះអីមានឯកសារចងក្រោយគ្នាយ៉ាងម៉េចអីនោះអាហ្នឹងវាសិតតែជារឿងដែលស្មុគស្មាញហើយខ្ញុំក៏មិនដឹងថាតើតុលាការគេនឹងរកផុសតាំងទាំងអស់នេះយកមកដាក់បន្ទុកយ៉ាងម៉េចដើម្បីធ្វើឲ្យឃើញច្បាស់ថាលោកកឹមសុខាពិតជាមានការពាក់ព័ន្ធទំនាក់ទំនងគ្នាជាផ្លូវការជាមួយនឹងប្រទេសណាមួយដែលនៅខាងក្រៅដែលរហូតដល់ទីចោតប្រកាន់គាត់ជាអ្នកជាមនុស្សក្បត់ជាតិនេះបានចឹងវាជាការពិបាកមើលទៅបាទលោកជិតបុតអាចសួរមកលោកអ្នកវិភាគទាំងពីរបានដែរបាទហើយសូមជើញលោកចិនបុតបើមានអ្វីបាទចំពោះខ្ញុំតើច្រកចេញមួយណាទៅដែលជាច្រកចេញដែលសំគួរសម្រាប់ទាំងសងខាងហើយជាពិសេសបើប្រើភាសាវិទ្យាសាស្ត្រនយោបាយដែលគេហៅថាជា win-win strategy នោះជាយុទ្ធសាស្ត្រឈ្នះឈ្នះនោះការពិតមិនមែនជាភាសារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេយុទ្ធសាស្ត្រឈ្នះឈ្នះនេះគឺជាភាសារបស់អ្នកវិទ្យាសាស្ត្រនយោបាយតែការធ្វើយ៉ាងម៉េចដើម្បីឲ្យវាឈ្នះទាំងអស់គ្នាច្រកចេញណាមួយទៅដែលប្រសើរចំពោះករណីលោកកឹមសុខានេះប្រសិនបើទម្លាក់ការចោលការចោលប្រកាន់ទាំងស្រុងចំពោះករណីលោកកឹមសុខាវាអាចធ្វើឲ្យប៉ះពាល់ដល់វាអាចធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងក៏ត្រូវតែរស់ឡើងវិញបានដែរហើយបើសិនជាចាត់ទោសថាពីក្បត់ជាតិហើយក៏លើកលែងទោសឲ្យទៅវិញទៅនោះក៏ពិបាកបើតាមលោកបណ្ឌិតមានប្រសាសន៍មិញក៏វាពិបាកនឹងរកភស្តុតាងឬមួយក៏មិនពិបាកទេឬមួយក៏អ្វីដែលលោកបានឡើងថ្លែងនៅប្រទេសញូហ្សេឡង់ដែលជាគេយកមកធ្វើជាមូលដ្ឋានចាប់គាត់នឹងគេអាចយល់ថាគ្រប់គ្រាន់ហើយតើអាចច្រកចេញមួយណាដែរដែលអាចឈ្នះទាំងសងខាងនោះលោកបណ្ឌិតបើសិនជាធ្វើការគ្រាន់តែធ្វើការប្រមើលមើលទៅនោះបាទសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាទោសរបស់បើសិនករណីលោកកឹមសុខាវាករណីទោសនយោបាយដូចដែលខ្ញុំបានគិតទៅណាខ្ញុំគិតថាអត់មានអីពិបាកទេវាអាស្រ័យទៅលើឆន្ទៈនៃនយោបាយទេបើសិនជាអ្នកនយោបាយមានអារម្មណ៍ល្អហើយគិតថានេះជាមធ្យោបាយដើម្បីឈានទៅរកការផ្សះផ្សាជាតិខ្ញុំមានជំនឿថានៅប្រហែលថ្ងៃខាងមុខនេះនឹងអាចមានដំណោះស្រាយណាមួយល្អកើតឡើងជាងអ្វីដែលយើងឃើញមកលើលោកកឹមសុខាថ្ងៃនេះបាទហើយក៏មានមតិខ្លះក៏បានខ្ោចថាការដោះលែងនេះគឺគ្រឿងការបទូបថយលក្ខខណ្ឌហ្នឹងវាជាផ្នែកមួយនៃការឆ្លើយតបទៅនឹងសម្ពាធរបស់សហគមន៍អឺរ៉ុបបាទតាមនេះខ្ញុំគ្រាន់តែមានចំណោទសួរខ្លះថាចុះបើសិនជាដំណោះស្រាយនេះវាជាដំណោះស្រាយដើម្បីឆ្លើយតបទៅជាមួយសហគមន៍អឺរ៉ុបបើយើងមើលគ្រាន់តែការបទូបថយលក្ខខណ្ឌមួយហាក់ដូចជាមិនទាន់បានឆ្លើយតបទៅនឹងអ្វីដែលជាការទាមទាររបស់សហគមន៍អឺរ៉ុបទេបានលើកលែងតែរដ្ឋាភិបាលតុលាការនេះត្រូវការដកឃ្លាបន្តិចដើម្បីរៀបចំនីតិវិធីឲ្យសមស្របហើយធ្វើការលើកលែងទោសឲ្យលោកកឹមសុខាតែម្ដងអានេះខ្ញុំជាគណៈការប្រមាលមើលរបស់ខ្ញុំទេក៏ប៉ុន្តែយើងឃើញមានមួយទៀតដែលបើសិនជាដោះលែងលោកកឹមសុខាក៏ប៉ុន្តែការចាប់សកម្មជនគណៈបកសង្គ្រោះជាតិគឺមានចំនួនកើនកាន់តែច្រើនឡើងដូចជាថ្ងៃនេះយើងថាល្ងាចនេះថ្ងៃអាទិត្យដូចជាមានការចាប់3នាក់ទៀតនៅខាងតបបែរនេះ5នាក់បាទដូច្នេះវាហាក់ដូចជារឿងមួយហាក់ដូចជាហូរបដោយទឹកប៉ុន្តែមានបញ្ហាមួយទៀតឡើងទៅប្រច្រាស់ទឹកវិញបាទអញ្ចឹងវាយើងមើលទៅវាកាន់តែមានភាពស្មុគស្មាញឡើងទៅអ្វីដែលជាការវិវត្តវិជ្ជមានទៅលើលោកកឹមសុខាថ្ងៃនេះបើសិនជានៅតែប៉ុណ្្នឹងហើយបើសិនជាមានការដោះលែងលោកកឹមសុខាទាំងស្រុងប៉ុន្តែបង្កើនការចាប់ទៅដល់សកម្មជនសង្គ្រោះជាតិនោះថាតើស្ថានភាពនេះជាចម្លើយដើម្បីសម្របសម្រួលជាមួយសហគមន៍អឺរ៉ុបដែលវាអត់សម្រាប់ខ្ញុំដូចជាពិបាកបើសិនជាយើងធ្វើរឿងពីសមាធិគឺ
ដោះលែងលោកកម្មសខាប៉ុន្តែបន្តចាប់មនុស្សតទៅទៀតបាទនេះជារឿងដែលយើងពិបាកយល់បាទសូមអរគុណបាទ បាទខ្ញុំចង់បានទស្សនៈយោបល់របស់ការវិភាគរបស់លោកសាស្ត្រាចារ្យអែមសវណ្ណរាជុំវិញរឿងនេះដែរតើដំណោះស្រាយណាមួយទៅដែលសមស្របអាចទទួលយកបានទាំងគ្រប់ភាគីលោកសាស្ត្រាចារ្យបាទបានអរគុណមុននឹងចូលរួមឆ្លើយជារួមមតិខ្ញុំចង់ចែករំលឹកបន្តិចពីសារបានពាក់ព័ន្ធនឹងការចាប់លោកកម្មសខានិងការរំលាយគណៈបក្សសង្គ្រោះជាតិបើយើងសិនយើងគិតថាការដោះលែងនេះវាអាចឆ្លើយតបឬក៏តម្លាក់បទចោទមិនទាន់ដល់ទេគ្រាន់តែនៅក្រៅឃុំគ្រាន់តែការចេញសារក្រមឲ្យលោកកម្មសខានៅក្រៅផ្ទះអាចដើរហើរបានប៉ុន្តែមិនចូលរួមទៅនៅសកម្មភាពនយោបាយនេះគ្រាន់តែដល់ថ្ងៃនេះវាបញ្ជាក់ច្បាស់នៅអ្វីដែលគណៈបកកណ្ដាលអំណាចកន្លងមកតែងថាមិនចាប់លោកកម្មសខាឃុំឬបញ្ជាក់ច្បាស់កន្លែងថ្ងៃហ្នឹងថាជាប់ឃុំឃាំងដោះពីការឃុំឃាំងទី1ទី2ខ្ញុំចង់បញ្ជាក់ថាសហគមន៍អឺរ៉ុបលើកឡើងមិនបដោតតែទៅលើការដោះលែងលោកកម្មសខាទេត្រូវតម្លាក់ឲ្យលោកកម្មសខានឹងមានសេរីភាពក្នុងការធ្វើនយោបាយហើយនឹងសកម្មជនគណៈបក្សសង្គ្រោះជាតិហើយនឹងយើងគិតទីសហជន100អ្នកជាងដែលមានការចោទប្រកាន់ត្រូវការលើកលែងទោសហើយវាត្រូវមានសង្ឃាថាទាមទារឲ្យគណៈបក្សសង្គ្រោះជាតិនឹងរស់ឡើងវិញហើយមានសកម្មជនគុំសង្កាត់ក្រុមប្រឹក្សាគុំសង្កាត់ 5007 នាក់គុំសង្កាត់ដែលគណៈបក្សសង្គ្រោះជាតិឈ្នះអញ្ចឹងជាបញ្ហាដែលវានៅវែងឆ្ងាយណាស់គ្រាន់តែការដែលចោតការលើបន្ថយការគុំខ្លួនលើគុំសង្ខានេះវាជាចំណុចវិជ្ជមានមួយនៅក្នុងការឆ្លើយតបទៅនឹងសហគមន៍អឺរ៉ុបប៉ុន្តែមិនទាន់មានលក្ខណៈពេញលេញដែលសហគមន៍អឺរ៉ុបលើកឡើងឬក៏ធ្វើឲ្យឆ្លើយតបពេញលក្ខណៈបានទេគ្រាន់តែជាសញ្ញាផ្ដួចផ្ដើមមួយដែលអាចឈានទៅក៏ប៉ុន្តែបើយើងនិយាយអំពីយុទ្ធសាស្ត្រឈ្នះឈ្នះwin-win ដោយលោកច័ន្ទជនបុត្រលើកឡើងនេះគ្រាន់តែលោកនាយករដ្ឋមន្ត្រីយកមកអនុវត្តនៅកម្ពុជាហើយបានជោគជ័យនៅឆ្នាំ98ហ្នឹងវានៅសល់តែនិមិត្តរូបនៃវិមានឈ្នះឈ្នះទេតាមពិតទៅយុទ្ធសាស្ត្រនេះវាបានអស់សុពលភាពនៅពេលដែលនាំខ្មែរក្រហមមេខ្មែរក្រហមទៅកាត់ទោសទៅហើយអានេះបើយើងនិយាយឲ្យវាសុទ្ធិភាពហើយបើយើងនិយាយអំពីwin-win នេះបច្ចុប្បន្នខ្ញុំគិតថានៅមិនទាន់ឈានចូលលក្ខណៈដែលអ្នកនយោបាយគិតអំពី win-win policy នេះយកមកអនុវត្តឡើងវិញទេទាំងនយោបាយនៃការចរចាគេហៅថាបបធរចរចាហ្នឹងក៏មិនយកមកប្រើវិញដែរពីព្រោះហាក់ដូចជាគេហៅថាសក្តិគ្នាឬក៏ចងគំនុំគ្នាដូចខ្លាំងជ្រាលជ្រៅផ្ដាច់ផ្ដាល់ណាស់ហើយមើលទៅវាពិបាកនឹងឈានមកការត្រូវរៃគ្នាណាស់ចំណុចទី2ចំណុចមួយទៀតខ្ញុំគិតថាមធ្យោបាយដែលអាចដោះបានតតម្លាក់ទាំងអស់ហើយបុគ្គលអ្វីដែលគណៈបក្សសង្គ្រោះជាតិមាន55អាសនៈហើយនឹងសមាជិកក្រុមប្រឹក្សាគុំសង្កាត់អីអានឹងខ្ញុំគិតថាអាចបុគ្គលឲ្យវិញក៏ប៉ុន្តែខ្ញុំគិតថាគណៈបកកណ្ដាលអំណាចមិនបុគ្គលឲ្យទេបាទអានេះគឺបុគ្គលឲ្យវាមានចរន្តមួយអាចធ្វើឲ្យប៉ះពាល់ឬក៏ធ្វើឲ្យបាត់កិត្តិយសក៏ប៉ុន្តែគោលការណ៍ច្បាប់កម្ពុជាវាអត់មានអ្នកប្តឹងខុសប្តឹងទៅឧទាហរណ៍តម្លាក់បទចោទទៅលើកម្មសខាប្តឹងទៅខុសក្រសួងមហាផ្ទៃអ្នកប្តឹងហើយតុលាការកាត់ខុសនេះអត់មានការប៉ះទៅការសងឬក៏កាត់ទោសអ្នកកាត់ទោសខុសទេនៅច្បាប់កម្ពុជាអញ្ចឹងហើយជាលក្ខណៈអំណោយផលដែរទេសម្រាប់នយោបាយកម្ពុជាហ្នឹងគឺគណៈបកកណ្ដាលអំណាចឬក៏តុលាការអាចមានរឿងការផ្សេងក៏ប៉ុន្តែអ្វីដែលចោតបញ្ហាហ្នឹងគឺចោតភ្ជាប់ជាមួយនឹងសហរដ្ឋអាមេរិកហើយនៅក្នុងការចាំឃុំខ្លួនលោកកម្មការជាង2ឆ្នាំនេះយើងអត់ទាន់ឃើញមានការហៅពីពាក់ព័ន្ធអ្នកដែលជាប់ពាក់ព័ន្ធនឹងបទក្បត់ជាតិហ្នឹងមកបំភ្លឺទេហើយអញ្ចឹងទៅវាជាយន្តការមួយវានៅសពិចសពិលហើយវានៅខែតាពីបអាចកំបាំងច្រើនមិនឃើញការឆ្លោយបំភ្លឺឬក៏មានយន្តការដែលយើងអាចមើលឃើញសញ្ញាថានៃការតម្លាក់បទចោទហើយឈានទៅរកវប្បធម៌សន្តិនិកវិញឬក៏ហៅថាយកមកការចរចាដើម្បីឆ្លើយតបនឹងសហគមន៍អឺរ៉ុបដើម្បីរក្សាបាននៅអត្រាអនុគ្រោះពន្ធដូចជា EBA ឬក៏ GSP ពីសហរដ្ឋអាមេរិកហ្នឹងដូចជានៅទេអ្វីដែលចោទខ្លាំងហ្នឹងគឺសហគមន៍អឺរ៉ុបកំពុងតែលើកហៅថាចាប់អារម្មណ៍ខ្លាំងទៅលើបញ្ហាកម្ដៅនៅកម្ពុជានិងកម្ពុជាខាងហើយជំរុញឲ្យមានការទទួលយកនៅអិសរាជជននយោបាយបពប្រឆាំងនេះឲ្យ
ត្រឡប់មកស្រុកកំណើតវិញដោយសុខសន្តិភាពអានេះជាបញ្ហាមួយរដ្ឋាភិបាលពិបាកនឹងធ្វើការសម្រេចចិត្តដែរបាទ បាទលោកសាស្ត្រាចារ្យអង្គបានរាមមើលឃើញដូចជាមានបញ្ហាច្រើនណាស់ឥឡូវខ្ញុំចង់ងាកទៅលោកបណ្ឌិតមាសនេះវិញម្ដងតើទាំងអស់គ្រប់ភាគីដែលពាក់ព័ន្ធទាំងអស់ទាំងលោកកឹមសុខាទាំងលោកហ៊ុនសែនទាំងលោកសំរងស៊ីគួរធ្វើបែបណាដើម្បីឲ្យមានដំណោះស្រាយល្អនៅក្នុងប្រទេសកម្ពុជាយើងក្នុងបណ្ដាបៀបទូបថយបរិយាកាសដើម្បីឲ្យចំណេញទាំងអស់គ្នាដើម្បីឲ្យនៅសល់ EBA ដើម្បីឲ្យមានសិទ្ធិធ្វើនយោបាយទាំងអស់គ្នាឡើងវិញតើភាគីនីមួយៗគួរមានការសម្របសម្រួលមានការចេញនៅកាយវិការវិជ្ជមានទៅគ្នាបែបណាខ្លះលោកបណ្ឌិតមាសនេះ បាទខ្ញុំធ្លាប់ប្រៀបធៀបនយោបាយនៅក្នុងប្រទេសខ្មែរនឹងទៅនឹងពោះលេបបង្កើតបាទនៅក្នុងស្រុកយើងបើសិនជាពោះនឹងនៅតែមានកម្លាំងអាចលេបបង្កើតនៅពេលដែលបង្កើតវានៅតូចគឺអត់អីទេបាទស្ថានភាពនយោបាយគឺមានភាពរលូនក៏ប៉ុន្តែយើងឃើញស្ថានភាពតានតឹងវាកើតឡើងក្រោយពេលដែលបង្កើតនេះវាកាន់តែធំទៅវាចំធំជាងមាត់ពោះអញ្ចឹងបានជាកើតរឿងវិបត្តិនយោបាយនឹងឡើងមកបាទអញ្ចឹងនៅពេលនៅក្នុងស្ថានភាពនៃសង្គមមួយដែលយើងឃើញថាករណីនៃការគ្រប់គ្រងទៅលើគូបដិបត្តិនោះវាមានតយៈភាពគ្នារួចទៅហើយខ្ញុំគិតថារាល់ការសង្វើនៃការខំប្រឹងប្រែងដើម្បីបង្ក្រាបខំប្រឹងប្រែងដើម្បីព្រួលរំលំខ្ញុំគិតថានេះវាមិនមែនជាដំណោះស្រាយសម្រាប់រយៈពេលយូរទេបាទព្រោះនេះវាជារឿងគ្រាន់តែធ្វើការដើម្បីប្រឈមដោះស្រាយឲ្យរួចតែមកពេលទេបាទរឿងសំខាន់គឺមានតែការចរចាគ្នាទេទោះបីធ្វើមិនបានពេលនេះក៏ត្រូវធ្វើនៅពេលខាងមុខដោយជៀសមិនរួចដែរបាទដើម្បីឆ្លើយតបទៅនឹងកម្លាំងនៃការគ្រប់គ្រងដែលមានតរយៈភាពស្ទើរតែស្មើគ្នាក្នុងពេលបច្ចុប្បន្នបានអញ្ចឹងបើសិនជាអ្នកនយោបាយគិតថាវានៅតែជៀសមិនរួចពីការទៅជែកគ្នាដដែលនោះវាតើតែយើងធ្វើការទាំងអស់គ្នារួមគ្នាទៅហើយធ្វើការប្រុងប្រយ័ត្ននៅពាក្យសម្ដីក្នុងការប្រមាថគ្នាទៅវិញទៅមកទៅហើយថ្ងៃក្រោយទៅអាចយើងថាមានភាពទឹកចិត្តបដាទៅនឹងមានការទៅជែកចរចាគ្នាឡើងវិញជាបំផុតទេខ្ញុំមានជំនឿថាជាបំផុតពីការទៅជែកគ្នាគេហើយក៏ទៅជែកនៅពេលក្រោយអញ្ចឹងបើសិនជាអ្នកនយោបាយគិតថាការចរចាវាជារឿងមួយទីមិនរួចទេវាត្រូវតែគូភាគីទាំងអស់នោះត្រូវការត្រៀមខ្លួនត្រៀមពាក្យសម្ដីត្រៀមអត្តចរិតនឹងទាំងអស់ទៅដើម្បីអាចថ្ងៃខាងមុខយើងអាចយកផ្លិតមានណាមួយដើម្បីធ្វើការផ្សះផ្សាជាតិបាទនេះជារឿងដែលខ្ញុំជាការមើលឃើញរបស់ខ្ញុំនៅក្នុងទស្សនវិជ្ជានយោបាយខ្មែរនេះបាទឥឡូវនេះយើងវាដល់ពេលមួយដែលវាហាក់ដូចដូចជាមិនអាចក្រុមណាមួយនឹងយកកម្លាំងបាយមកដើម្បីឲ្យឈ្នះក្រុមណាមួយទៀតតាមរយៈការបាត់អធិពលផ្សេងបានទេវាមានអាចចូលរួមមកទៅជែកទេបាទនេះគឺការមើលឃើញរបស់ខ្ញុំបាទបាទលោកបណ្ឌិតការដែលអាចកែសម្ដីពីសម្ដីឈប់ឌឺដងដាក់គ្នាមកសម្ដីទុនភ្លុនហ្នឹងខ្ញុំជឿថាប្រហែលជាពួកគាត់អាចធ្វើបានពីព្រោះពួកគាត់ចាស់ទាំងអស់គ្នាហើយក៏ធ្លាប់ស្និទ្ធស្នាលនឹងគ្នាធ្លាប់តាក់ទងគ្នាកាន់ដៃគ្នាទៅលេងអង្គរអីជុំគ្នាអីចឹងដែរដូច្នេះពួកគាត់ធ្លាប់ធ្វើរួចមកហើយប្រហែលជាអាចធ្វើបានក៏ប៉ុន្តែចំពោះការទៀមទាទៅវិញចំពោះជំហរការទៀមទាទៅវិញតើគួរតែទម្លាក់ចោលអីខ្លះទេឬមួយក៏អ្វីដែលត្រូវតែទៀមទាឧទាហរណ៍ទៅពីខាងគណៈបកសង្គ្រោះជាតិទៀមទាដាច់ខាតត្រូវមានបកគលឲ្យវិញនៅអាសនៈក្រមប្រឹក្សាឃុំសង្កាត់អីជាដើមយើងមិនបាច់និយាយដល់អាសនៈទាំង55នេះពីព្រោះវាដល់ប្រហែលជាវាហួសពេលហើយវាអាណត្តិថ្មីទៅហើយក៏ប៉ុន្តែការឲ្យរស់ឡើងវិញនៃគណៈបកសង្គ្រោះជាតិនេះការដែលដោះលែងសកម្មជនទាំងអស់ការដែលឲ្យមានសិទ្ធិសេរីភាពដល់អ្នកកសែតអីជាដើមនេះតើជំហរនឹងគួរតែនៅដដែលទេឬមួយក៏ពីខាងគណៈបកសង្គ្រោះជាតិគួរតែទម្លាក់ជំហរនឹងមានភាពទន់ភ្លន់ជាងនឹងខ្លះដែរលោកបណ្ឌិតមាសនេះក្រៅពីការប្រើភាសាទន់ភ្លន់បាទជាធម្មតានៅក្នុងដំណើរនៃការចរចាបើសិនជាគូភាគីទាំងសងខាងយល់គិតទាំងអស់គ្នាថាការចរចាជារឿងសំខាន់ពលកម្មវាត្រូវតែមានធ្វើទាំងសងខាងហើយបាទព្រោះបើសិនជាយើងនៅតែទៀមទាលក្ខខណ្ឌរៀងខ្លួនឲ្យតឹងដូចជាស្អីដែលយើងចង់បានពីដើមមកអានោះយើងមិនបាច់ចោទការទេបើយុទ្ធចូលដល់ថ្ងៃចុងក្រោយម្ដងអញ្ចឹងយើងគិតថាយើង
ពីរឿងចរចាឬក៏ទាមទារឲ្យមានកការចរចាវាតតែមានពលកម្មត្រូវតែលះបង់ចំណែកណាមួយដែលគូភាគីទាំងសងខាងត្រូវតែផ្ដល់នៅការអនុគ្រោះពីគ្នាទៅមកពីចេញហើយពិសេសគឺការស្ដាប់នៅទំនុកចិត្តទីដើម្បីជៀសវាងឲ្យដូចយើងធ្លាប់កាលមុនយើងធ្លាប់ឃើញថាចាប់ដៃគ្នាមកខាងប៉ុន្តែមកខាងទៀតលាក់ទៅខាងក្រោយខ្នងរៀងខ្លួននោះអានេះមិនមែនជាមួយដែលធ្វើឡើងដោយសន្តិត្រង់ទេបាទតែក្រៅពីការអភិពេចប្រមាថគ្នាទៅវិញទៅមកហ្នឹងគឺរឿងត្រៀមលក្ខណៈដើម្បីបន្ធូរបន្ថយនៅលក្ខណៈដែលគូបដិបត្តិទាំងសងខាងចង់បានហ្នឹងហើយរកកន្លែងណាមួយដែលជួយឲ្យគូបដិបត្តិទាំងពីរហ្នឹងគឺមិនបាក់មុខមិនបាក់មាត់ហើយជាយុទ្ធសាស្ត្រឈ្នះឈ្នះដែលអាចយើងឈានទៅរកការចាប់ដៃធ្វើការជាមួយគ្នាបានបាទហើយរឿងមួយទៀតក៏ជាសំខាន់ដែរដែលយើងឃើញបទពិសោធន៍ពីលើកមុនមកដែលបទផលសន្តានាខ្លាយទៅជាបាក់វិញគឺការមិនទទួលខុសត្រូវរបស់គូបដិបត្តិដែលយល់ព្រមនៅក្នុងកិច្ចការសន្តានាហ្នឹងយើងដឹងថាកាលណាមនុស្សពីរនាក់ដែលសម្រេចចិត្តថាត្រូវចាប់ដៃធ្វើការជាមួយគ្នាលើកិច្ចការលើវប្បធម៌វាកសាងវប្បធម៌សន្តានាវាក៏តែមានរឿងណាដែលត្រូវនិយាយរឿងណាដែលមិនត្រូវនិយាយគឺនិយាយឲ្យអ្នកដទៃអំពីខាងទៀតអាហ្នឹងអាចរកកន្លែងសន្តិភាពឃើញក៏ប៉ុន្តែបើសិនជាយើងយល់ព្រមទៅក្នុងវប្បធម៌សន្តិភាពហើយប៉ុន្តែចេញទៅក្រៅយើងនាំគ្នាទៅនិយាយដើមគ្នាបរិហាគេគ្នានោះអានឹងនៅសម័យនៅប្រទេសណានៅសង្គមណាក៏វប្បធម៌សន្តិភាពមិនមានជីវិតអីវែងឆ្ងាយទេបាននឹងត្រូវវិលមកឆ្លោះគ្នាវិញដដែលបាទសូមអរគុណបាទបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយជាបើសិនជាតាមលោកបណ្ឌិតមាសនេះដែលមានប្រសាសន៍ថាគួរតែពលកម្មអ្វីខ្លះនឹងការពិតនឹងគឺធ្លាប់ពលកម្មរួចហើយឧទាហរណ៍គណៈបកសង្គ្រោះជាតិធ្លាប់ពលកម្មរួចទៅហើយដំបូងឡើយនាំគ្នាធ្វើបាតកម្មហើយបើមិនបានចេះទេមិនបានចុះទេនឹងបញ្ចូលប្រជុំសភាអីជាដើមទីបំផុតក៏មានការបញ្ចូលមានការសម្របសម្រួលទៅមានការធ្វើពលកម្មទៅសុខចិត្តលែងធ្វើបាតកម្មហើយចូលសភាអីទៅរហូតដល់អ្នកគ្រប់គ្រងខ្លះក៏មានការមិនពេញចិត្តអីជាដើមចំពោះថាគណៈបកសង្គ្រោះជាតិនឹងមិនមានជំហរឲ្យរឹងមាំក្នុងការតវ៉ាអីជាដើមតើបើសិនជាគណៈបកសង្គ្រោះជាតិធ្វើពលកម្មមិនទាមទារតាមអ្វីដែលខ្លួនចង់បានដែលមានខ្លួនគិតថាមានភាពអយុត្តិធម៌គេដណ្ដើមសន្លឹកឆ្នោតរបស់ខ្លួនគេដណ្ដើមអាសនៈក្រុមប្រឹក្សាគុំសង្កាត់របស់ខ្លួនដែលជាប់ឆ្នោតអីជាដើមហ្នឹងតើវាធ្វើឲ្យប៉ះពាល់ដល់នៅពេលដែលមេទៅព្រមព្រៀងពលកម្មដើម្បីឲ្យបានមានការចរចាគ្នាដើម្បីឲ្យមានការត្រូវគ្នាតើចំពោះអ្នកដែលគ្រប់គ្រងវិញអាចមានប្រតិកម្មដូចកាលដែលពួកគាត់នាំគ្នាចូលសភាទាំងដែរទេលោកបណ្ឌិតនេះតែធ្វើឲ្យការគ្រប់គ្រងកាន់តែថយចុះទេបើសិនជាអញ្ចឹងបាទរឿងនេះវាទាមទារអានេះវាអាស្រ័យទៅលើការបាទយើងនៅសល់1នាទីទេបាទលោកមានដិតមាននេះបាទសិនចេះ1នាទីទេបាទវាអាស្រ័យទៅលើការព្រមព្រៀងគ្នារវាងគណៈបកឬក៏ដៃគូដែលចូលទៅចរចានឹងដែរពីហៅដូចថាសង្គមជាតិថាតើយើងបានត្រៀមលក្ខណៈប្រជែកគ្នានឹងគ្រប់គ្រាន់ហើយនៅក្នុងចំណោមផ្ទៃក្នុងខ្លួនគ្នាយើងនឹងមុននឹងយើងសម្រេចចិត្តថាទៅចូលទៅចរចាបាទហើយដូចខ្ញុំបានរំលឹកមិញចំណុចសំខាន់គឺកុំចាប់ដៃគ្នាមកខាងប៉ុន្តែដៃមកខាងទៀតលាក់កបិតនៅខាងក្រោយរៀងខ្លួននោះអានឹងវាការចរចាបែបហ្នឹងអត់មាននិរន្តរភាពជាការជាជោគជ័យបានទេបាទសូមអរគុណបាទសូមអរគុណលោកជនជាតិបតបាទសូមអរគុណលោកអានសវណ្ណរាដោយសារយើងនឹងមានម៉ោងបន្តទៀតម៉ោងការផ្សាយរបស់យើងនៅពេលនេះដល់ម៉ោងបញ្ចប់ទៅហើយលោកមួងណារ៉េតនឹងមកសម្របសម្រួលនៅម៉ោងកម្មវិធីផ្សាយពិសេសរបស់យើងបាទខ្ញុំបាទទីនសាកាយានិងលោកជនជាតិបតបាទសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាបាទជម្រាបលាRFA Channel 3.
3. RFA Channel 3. RFA Channel 3. RFA Channel 3.